นี่คือมุนฉลองឆ្នាំគាត់ទឹកមុខស្រស់ស្រាយណាស់គាត់នឹងបាទគឺកដោឆ្លងឆ្នាំនេះសិតដល់អ្នកនៅវិក្រោកអាកំបាំងសាមសឹកមើលហើយបាទនេះមេមេបាទមុននឹងកម្ដៅសាច់ដុំឆ្លងឆ្នាំបាទនេះគឺទឹកមុខគាត់ Trời mà bình mục quá nè. Trình nào.